សូសដែលអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីជាមួយនឹងអេតមីសម្ដងទៀតក្នុងការនិទានសាច់រឿងប្រយុទ្ធទៅកាន់ឋានសូររដៅកាទី9ភាគទី146តោះឡៅនេះយើងមកបន្តសាច់រឿងរបស់យើងទៀតមកគ្រូពេទ្យអបអសតូចក៏បានឆ្លើយថាកុំបារម្ភអីសូមអ้างទៅលើកម្លាំងរបស់ยาឡាវនោះធានហឺស៊ីនឹងមិនអាចប្រកកលបែកតាមមួយចំពោះគាត់បានឡើយសៀវយានបានងក់ក្បាលបន្តពីបានលឺដូចណែគាត់បំរុងនៅនិយាយតទៅហើយនៅពេលដែលសំលេះខ្យល់បោកបောက်បានលេចឡើងពីជើងមេឃ ហើយរុកមនុស្សដែលធ្លាប់ស្គាល់ក៏បានប្រញ្ញាប្រញ្ញាសំដៅមករូបពួកគេក្នុងល្បឿនដូចជាផ្លេចបន្តោររុករៀងដែលធ្លាប់ស្គាល់នេះគឺជាយ៉ាវឡាវគាត់គឺបានបង្ហាញខ្លួននៅចំពោះមុខសៀវជិននិងនារី២នាក់ផ្សេងទៀតក្នុងពេលមួយប្រេចភ្នែកយ៉ាវឡាវបានសើចខ្លាំងខ្លាំងហាហាលោកនេះគឺពិតជាសប្បាយខ្លាំងណាស់គាត់មិនអាចតុបទัวជាមួយនៅសេចក្តីអំណរនៅក្នុងចិត្តរបស់គាត់បានទេនៅពេលដែលគាត់បានបង្ហាញខ្លួន បីសាចំណាស់ទាំង៣នេះគឺជាសត្រូវចាស់ជាមួយនឹងគាត់តាំងពីយុវយាណាមមកហើយហើយទីបំផតគាត់គឺអាចលុបបំបាត់ស្លាកស្នាមប្រេះនៅក្នុងចិត្តរបស់គាត់បានហើយសៀវយានញញឹមហ َيْ ក៏បានសួរថាលោកគ្រូតើយ៉ាងម៉េចទៅហើយยาวឡាវហាក់ដូចជាបានដឹងពីអវ័យដែលសៀវយានកំពុងតែកើតគាត់បានញញឹមព្រ្លាមព្រ្លាមហើយក៏បានលាតបាតដៃរបស់គាត់នៅពេលនេះបំនិចផានទីបូរាណមួយក៏បានលេចឡើងនៅខាងក្នុងនោះវាមើលទៅគឺដូចជាបំនិចផានទីចុងក្រោយ សៀវយិនដក់នឹងហាំធុំនៅពេលដែលគាត់បានឃើញបំលែកផែនទីបុរាណដែលរបស់សៀវយិនយូនៅពេលដែលគាត់ទៅទស្សនាបំលែកផែនទីបុរាណនេះគាត់បានស្វែងរកបំលែកផែនទីបុរាណនេះអររយៈទៅជាងមួយទសវត្សរ៍ហើយនៅទីបំផតការខិតខំប្រឹងប្រែងរបស់គាត់គឺមិនអត់ប្រយោជន៍នោះទេហើយគាត់គឺពិតជាអាចប្រមូលបានបំលែកផែនទីទាំងអស់មែនអន្តរភ្លើងផ្កាសុភមន្សតអរិយ៍ទីបំផតឯនឹងខ្លាយជារបស់ខ្ញុំហើយ ភៀមរំភើបរីរាយបានលេចឡើងនៅលើមុខរបស់សៀវជាិននៅពេលដែលគាត់បានមើលឃើញបំណែកផែនទីបុរាណនៅក្នុងដៃរបស់គាត់ยาวឡាវញោញឹមពេលដែលគាត់បានឃើញទឹកមុខរីរាយរបស់សៀវជាិនគាត់បាននិយាយយ៉ាងច្បាស់ថាតើសៀវជាិនបានប្រឹងប្រែងប៉ុណ្ណាទៅដើម្បីស្វែងរកបំណែកផែនទីទាំងអស់នេះភ្នែករបស់ยาวឡាវបានសំឡឹងមើលជុំវិញខ្លួនរបស់គាត់មុនពេលដែលគាត់បាននិយាយថាតោះពួកយើងឆាប់ចាក់ចេញទៅសកម្មភាពដែលពួកយើងបានបង្កើតឡើងគឺចរន្តទៅហើយ វាទំនងជានឹងតាកទៀងការជួនដំណឹងទៅដល់អ្នកចំណេញមួយចំនួនបើទោះបីជាពូយើងប្រហែលជាមិនខ្លាចពូគេក៏ដោយក៏វានឹងអាចបញ្ចប់នៅបញ្ហាដែលមិនចាំបាច់ប្រសិនបើអ្នកដតៃដឹងថាពូយើងគឺមានបํานាច់ផែនទីបរាណបែងលែងបាទលោកគ្រូសៀវយៀនបានងក់ក្បាលនៅពេលដែលគាត់បានឮដូច្នេះយាវឡាវមិនស្នាក់នៅយូរទៀតនោះទេขณะពេលដែលគាត់បាននិយាយថាតោះពូយើងឆាប់ចាក់ចែងទៅ ជាមួយនឹងការបាក់ដៃរបស់គាត់គាត់ក៏បានប្រញ្ញាប្រញ្ញាចាក់ចេញទៅឆ្ងាយក្នុងរយៈពេល២-៣ដង្ហើមសៀវយាននិងស្រ្តី២នាក់ទៀតក៏បានដើតាមពីក្រោយគាត់យ៉ាងលឿនតំបន់នេះគឺស្ងប់ស្ងាត់បន្តិចម្ដងបន្តិចម្ដងបន្ទាប់ពីក្រុមរបស់សៀវយានបានបាត់ខ្លួនទៅឆ្ងាយភាពស្ងប់ស្ងាត់បែបនេះគឺបានបន្តអស់រយៈពេលជាង១០នាទីមុនពេលដែលវាចាប់តែបានលេចឡើងនៅសំណលេខខ្ចូលបោកបោកយ៉ាងខ្លាំង រੂករៀងមនុស្សជាង10នាក់ក៏បានប្រញាល់ប្រញាល់មកពីចំងាយបន្ទាប់មកពួកគេក៏បានបង្ហាញខ្លួននៅលើពេចភ្នែករបស់ពួកគេបានស្រឡាំងកាំងនៅពេលដែលពួកគេបានឃើញជួភ្នំនេះប្រែទូជាដីរាបស្មើអើយតើកំពុងមកភ្លេចបំផ្លាញអ្វីក៏គួរអភ័យខ្លះយ៉ាងនេះខ្ញុំឆ្ងល់ថាតើនរណាគឺជាអ្នកធ្វើរឿងនេះទៅពួកគេពិតជាអាចបំផ្លេចបំផ្លាញជួភ្នំនេះរត់ទោសតើគ្មានអ្វីដែលនឹកស្មានដល់ សោមលេងភញាប់អើជាច្រានបានលេខលឺនៅលើមេជហើយមួយសន្ទុះក្រោយមកភ្នាក់ងារមុតស្រួយក៏បានប្រទះឃើញសាកសពដែលនៅលើដីមនុស្សមួយចំនួនក៏បានប្រញាប់ចុះមកក្រោមហើយសោមលេងឧទានមួយចំនួនក៏បានសាយភីពីពេញទីនេះហា៎វាគឺជាបិសាចខ្មោចហឺស៊ីមួយអ្នកនៅក្នុងចំណោម3អ្នកគឺជាទីហឺស៊ីតាខ្មោចចាស់ទាំងនេះគឺមានកំពុងស្ថិតនៅកំពូលនៃគម្រិតទី9តើនៅណាដែលអាចសម្រាប់ពួកគេបានទៅ បីសាច់ខ្មួយហឺស៊ីទាំងបីជាធម្មតាគឺមានភាពស្ណ្ឋានបំផត់ឥឡូវនេះទីហឺស៊ីគឺបានទទួលមរណៈភាពហើយហើយស្ថានភាពរបស់មនុស្សពីរនាក់ទៀតប្រហែលជាមានប្រ사ចឹងនេះនោះតែហើយមនុស្សទាំងបីនាក់នេះគឺបានប្រព្រឹត្តទៅអាក្រក់គ្រប់បែបយ៉ាងពួកគេគឺសាក់សាំនឹងទទួលបានជោគវាសនាបែបនេះហើយប៉ុន្តែខ្ញុំស្ងល់ថាតើអ្នកជំនាញបែបនេះទៅដែលអាចធ្វើបែបនេះបាន ពួកគេទាំង3នាក់គឺអាយប្រយុទ្ធជាមួយនឹងសម្ប័យតែអេសរៈជួនបានផ្សេងប្រសិនបើពួកគេរួមដៃគ្នាក្រុមរបស់សៀវយៀនគឺបានបាត់ខ្លួនទៅឆ្ងាយហើយខណៈពេលដែលមនុស្សទាំងអស់នេះមានអារម្មណ៍តក់ស្លុតយ៉ាងខ្លាំងដោយសារតែសកសពរបស់ទីហឺស៊ីសំលេងខ្យល់បក់បោកបានឡើងនៅចម្ងាយ5000គីឡូម៉ែត្រពីទីតាំងនៃសមរភូមិដ៏ធំមួយនេះរូបរាងមនុស្ស2-3នាក់ក៏បានឡើងនៅលើកម្ព у ភ្នំមួយពួកគេគឺជាក្រុមរបស់សៀវយៀនยาวឡៅបានចុះមកខាងក្រឹមហើយសើច ហាគ្មាននរណាម្នាក់អាចដឹងថាពួកយើងគឺនៅទីកន្លែងនេះទេលោកគ្រូបានលុបកម្លាំងរបស់ពួកយើងចេញរួយហើយនៅតាមផ្លូវសូម្បីតែអេសរាជជួនឌូសេងក៏ពិបាកនឹងដេញតាមពួកយើងដែរសៀវយិនយន់យើងភ័យងក់ក្បាលបន្ទាប់ពីគាត់បានឮដូច្នេះយ៉ាវឡាវក៏បានបបដៃរបស់គាត់ហើយលំហរដែលនៅជុំវិញពួកគេស្រាប់តែខូចទ្រង់ទ្រាយជាមួយនឹងការផ្សារភ្ជាប់នៃលំហរនេះពួកគេនឹងអាចប្រតិកម្មតន្តពេលវេលាព្រោះសិនបើមានអវ័យមួយក៏ឆ្លងដឹកស្មាមមិនដល់ តោះឆាប់ឆាប់លបងបើកមើលផែនទីបុរាណនេះទៅមើលលោកគ្រូក៏ចង់ឃើញផងដែរថាតើមានអ្វីកាត់ឡើងនៅពេលដែលបំលេចផែនទីទាំងអស់នេះត្រូវប៉ះប្រមូលដំណាក់នេះទៅសៀវយានបានងក់ក្បាលបន្តពីគាត់បាទលឺពាក្យសំដីរបស់ចៅឡាវមរិមដាស់របស់គាត់បានស្ទាបទៅលើជញ្ជាំងរបស់គាត់ហើយបំលេចផែនទីបុរាណមួយចំនួនក៏បានហោះចេញមកក្រៅពួកគេបានអន្តេតនៅចំពោះមុខសៀវជៀនភៀបរំភើវរិរីបានលេចឡើងនៅលើមុខរបស់សៀវជៀនម្ដងទៀត នៅពេលដែលគាត់បានពិនិត្យមើលបំណែកផែនទីបុរាណទាំងអស់នេះដែលមើលទៅគឺចាស់ខ្លាំងណាស់សៀវយៀនបានធ្វើការរੂបបញ្ចោបបំណែកផែនទីទាំងអស់នេះដោយការប្រុងប្រយ័ត្នហើយលើបើនៃការរੂបបញ្ចោបគ្នានេះគឺពិតិយាជីតខ្លាំងណាស់ពេលវេលាបានកន្លងផុតទៅហើយផែនទីបុរាណបែងចែកមួយក៏បានលេចចេញជាបន្តៗនៅជុំពោះមុខក្រុមរបស់សៀវយៀនសៀវយៀនបានដកដង្ហើមធំនៅក្នុងចិត្តរបស់គាត់បន្ទាប់ពីបំណែកផែនទីត្រូវបានរੂបបញ្ចោបគ្នា ស៊ីអូជិនបានសម្លឹកទៅមើលផែនទីបុរាណនេះដោយការភ្ញាក់ផ្អើលហើយផែនទីបុរាណដែលបានរូបបញ្ចោជគនេះទាំងស្រុងនេះគឺបានបញ្បង្ហាញពីផែនទីនៃទឹកដីមួយចំនួនប៉ុន្តែខ្សែបន្ទាត់ដែលនៅលើវាគឺសាមញ្ញណាស់មិនមានគោដៅនឹងផ្លូវពេជ្រប្រកាសនោះទេបើមើលមួយផ្លេតវាហាក់ដូចជារូបភាពមួយនេះគឺត្រូវបានគូសជែកឡើងដោយចៃដនហានេះតើនេះគឺជាអ្វីទៅ ទឹកមុខរបស់សៀវយៀនស្រឡាំងកាំងនៅពេលដែលគាត់បានសម្លឹងទៅមើលខ្សែបន្ទាត់ដែលមាននៅលើផែនទីបេះដូងរបស់គាត់បានធ្លាក់ចុះបន្តិចម្ដងបន្តិចម្ដងតើអាចទៅបានថាផែនទីបុរាណដែលគាត់បានស្ដារជ្រៀវអស់រយៈពេលជាច្រើនឆ្នាំមកនេះគឺគ្មានព័ត៌មានអ្វីទាល់តែសោះមែនទេ?អញាវឡាវហាក់ដូចជាស្ងប់ស្ងាត់ជាងមុននៅពេលដែលគាត់បានបញ្ចេញគំនិតរបស់គាត់ថាគំព្រួយបារម្ភអីផែនទីបុរាណនេះគឺចាស់ខ្លាំងណាស់ វាមិនអាចទៅរួចនោះទេដែលវាត្រូវបានប្រើប្រាស់ដើម្បីបញ្ឆោតនរណាម្នាក់ដោយចេតនាវាច្បាស់ជាមានអត្តកម្ប៉ាំងមួយចំនួនសៀវយិនដកដង្ហើមវែងៗបន្ទាប់ពីបានឮដូច្នេះគាត់បានព្យាយាមអស់ពីសមត្ថភាពដើម្បីធ្វើឲ្យខ្លួនរបស់គាត់ស្ងប់ស្ងាត់ខណៈពេលដែលភ្នែករបស់គាត់បានសំឡឹងមើលជឿតៗទៅលើផែនទីបុរាណក្នុងគោបំណងស្វែងរកអ្វីដែលប្លែកតើជាយ៉ាងនេះក្តីគ្មានអ្វីដែលគួរឲ្យសង្ស័យនោះទេក្រៅពីផ្កាឈូកភ្លើងអរិយ ยาวลาวបានគិតមើលសន្តុះហើយក៏បានបញ្ចេញយោបល់ថាសាក់លបងបន្តក់ឈាមរបស់ឯងទៅលើនោះតើមើលសៀវយិនស្ទើមើលសន្តុះបន្តពីបានលឺពាក្យសំដីទាំងនេះគាត់បានងក់ក្បាលហើយគាត់ក៏បានបន្តក់ឈាមមួយដំណក់ទៅលើជ្រុងមកខាងនៃផ្នែកផែនទីទោះជាយ៉ាងណាក៏ដោយមិនមានប្រតិកម្មអ្វីមួយបានកើតឡើងនោះទេបន្តពីអ្នករស់គ្នារងចាំមួយផ្លេតยาวឡាវដកលង្ហមស្រាស្រាលនៅពេលដែលគាត់មិនបានឃើញអ្វីកើតឡើងតួតែអស់ គាត់បានងក់ក្បាលហើយណៅស្ងៀមសៀវយានភ្ញាក់ផ្អើលនៅពេលដែលគាត់បានបំតប៉ិនិតមើលផែនទីបុរាណមានការខកចិត្តដែលមិនអាយលាក់បាំងបានបានលេចឡើងនៅក្នុងភ្នែករបស់គាត់ឆៃលិនដែលនៅក្បែរនោះក៏បានគ្រវីក្បាលរបស់នាងហើយក៏មានអារម្មណ៍ថាវាមិនស័ក្តិសមនោះទេក្នុងការនិយាយអ្វីទាំងអស់នាងបានដឹងថាតើសៀវយានបានប្រឹងប្រែងប៉ុណ្ណាដើម្បីអន្តរភ្លើងការជួបបានសុតអារិយ ពួកគេបានទទួលផែនទីបេងឡែងបន្តពីមានការលំបាកជាច្រើនឆ្នាំប៉ុន្តែឥឡូវនេះពួកគេបានរកឃើញថាវាមិនមានព័ត៌មានណាមួយឡើយភាពស្ងប់ស្ងាត់នេះគឺបានបន្តអស់រយៈពេលដ៏យូរមុនពេលដែលសៀវយិនដល់ដង្ហើមធំគាត់បានក្រឡេកទៅមើលផែនទីបូរាណដែលនៅពីមុខគាត់ហើយបានក្រវិលក្បាលហើយដោយសារតែវាគ្មានប្រយោជន៍អ្វីទៅឲ្យនោះអញ្ចឹងវាក៏គ្មានន័យអ្វីដើម្បីថែរក្សាវាទុកទៀតដែរ ពន្ធំនៅអាដាផ្្លើងឋានសួរក៏បានលេចឡើងភ្លាមភ្លាមនៅក្នុងបាតដៃរបស់សៀវយៀនបន្តពីពាកសម្ដីរបស់គាត់បានលើឡើងអាដាផ្្លើងបានឆាបឆេះយ៉ាងសន្ធោសន្ធៅទៅលើផែនទីបុរាណសកម្មភាពភ្លាមភ្លាមរបស់សៀវយៀនក៏បានធ្វើឲ្យយ៉ាវឡាវភ្ញាក់ផ្អើលយ៉ាវឡាវបំរុងនិងបាញ់ឆោបសកម្មភាពរបស់សៀវយៀនតទៅហើយនៅពេលដែលភ្នែករបស់គាត់ក៏បានបដិសទៅលើផែនទីភ្លាមភ្លាមគាត់ក៏បានសួរថាតើហេតុអ្វីបានជាផែនទីបុរាណនេះមិនអាចដុតបានអញ្ចឹង សៀវយៀននិងនារីទាំងពីរនាក់ក៏បានប្រញាប់ញាក់ទៅមើលបណ្ឌមនៃអណ្ដាតភ្លើងនៅពេលដែលបានឮសំឡេងរបស់យ៉ាវឡាវពួកគេបានមើលឃើញថាផេនទីបូរ៉ាននេះហាក់ដូចជាមានភាពប្រែប្រួលទូទាំងសោះបន្ទាប់ពីត្រូវបានដុតដោយអណ្ដាតភ្លើងតាមសួររបស់សៀវយៀនយ៉ាងណាក៏ដោយលើសពីនេះទៅទៀតវាបានបញ្បង្ហាញពីសញ្ញានៃការខូចខាតនោះទេភ្នែករបស់យ៉ាវឡាវបានសំឡឹងទៅមើលផេនទីបូរ៉ាននេះដែលមានខូចខាតទូទាំងសោះភ្លាមៗនោះគាត់ក៏បានបញ្ជាទៅកាន់សៀវយៀនថា ឆាប់បង្កើនកម្លាំងនៅអន្តរដាភ្លើងទៅអន្តរដាភ្លើងឋានសួគ៌របស់សៀវយៀនគឺត្រូវបានបង្កើតឡើងពីការរួមបញ្ចូលគ្នានៃអន្តរដាភ្លើងឋានសួគ៌ទាំងបួនប្រភេទកម្លាំងរបស់វាគឺអាចដឹកគំតិចភ្នំនៅបំពូទឹកសមុទ្រប៉ុន្តែវាមិនអាចដឹកផែនទីបុរាណនេះបានទេវាប្រកាសជាមានអ្វីមួយខុសឆ្គងសៀវយៀនភ្ញាក់អើលនៅពេលដែលគាត់បានឮការបញ្ជានេះប៉ុន្តែគាត់ក៏បានប្រញាប់ប្រញាល់ជម្រុញអន្តរដាភ្លើងឋានសួគ៌របស់គាត់ឲ្យកាន់តែខ្លាំង អណ្ដាតភ្លើងបានឆាបឆេះយ៉ាងសន្ធោសន្ធៅហើយសុទនៈភិបបានកាលឡើងដែលធ្វើឲ្យលំហដែលនៅជុំវិញនោះបានខូចទ្រង់ទ្រាយប៉ុន្តែទោះបីជាសៀវយៀនបើបងការសេតុនៈភិបនៅអណ្ដាតភ្លើងខ្លាំងយ៉ាងណាក៏ដោយក៏ផែនទីបូរាននេះមិនបានបញ្បង្ហាញពីសញ្ញាណាមួយក្នុងការប្រែប្រួលទៅតាមសោះ ទោះជាយ៉ាងណាក៏ដោយនៅពេលដែលសេតុនៈភិបនៅអណ្ដាតភ្លើងបានកាន់ឡើងខ្សែបន្ទាត់ដែលនៅលើផែនទីកាន់តែភ្លឺបន្តិចម្ដងបន្តិចម្ដងពួកវីបានបញ្ជាខ្លួនហាក់ដូចជាពួកវីមានបំណងចង់បដិសេធខ្លួនចេញពីផែនទីអញ្ចឹងភៀពរីជរីចត្រូវបានបញ្ជានៅក្នុងភ្នេររបស់អ្នករាល់គ្នានៅពេលដែលពួកគេបានខេយខ្សែបន្ទាត់សៀវយៀនបានបន្តពង្រឹងសេតុនៈភិបនៅអណ្ដាតភ្លើងឱ្យអណ្ដាតភ្លើងឋានសុរដែលនៅក្នុងខ្លួនរបស់គាត់ក៏ត្រូវបានបញ្ខំឱ្យដល់កម្រិតកំណត់ នៅពេលដែលអណ្ដាតភ្លើងបានឆាបឆេះកាន់តែខ្លាំងខ្សែបន្ទាត់ដែលមាននៅលើផែនទីបុរាណកាន់តែភ្លឺក្នុងពេលជាមួយគ្នានេះផែនទីបុរាណស្រាប់តែញ័រហើយខ្សែបន្ទាត់ជាច្រើនក៏បានលោតចេញពីផែនទីបុរាណនិងបានប្រែទៅជាទូអក្សរបុរាណដែលបានអណ្ដាតទៅលើអាកាសនៅជុំពោះមុខមនុស្សក្របគ្នាព្រះច័ន្ទចំនួន2និងលេខឡាងក្នុងពេលតែមួយដែលបំពេញផ្ទៃមេឃហើយភពចំនួន9និងបង្កើតទៅជាក្បួនដែលនៅលើទីខ្ពស់ជំន ноу ដែលលេខលួងទាំងអស់នឹងបដាកំណត់ ហើយអន្តរភាពរបស់អារ្យៈនឹងចូលមកលើផែនដីម្ដងទៀត។យ៉ាវឡាវបានអានទូអាថ៌កំបាំងបុរាណទាំងអស់នេះយឺតៗនៅពេលដែលភាពតอกស្លត់បានលេចឡើងបន្តិចម្ដងបន្តិចម្ដងនៅលើមុខរបស់គាត់។តើនេះមានន័យថាយ៉ាងម៉េចទៅ?សៀវយៀនបានគ្រវីក្បាលហើយគាត់មិនយល់ពីអត្ថន័យនៃទូអាថ៌កំបាំងទាំងអស់នេះទេ។យ៉ាវឡាវបានដកដង្ហើមយ៉ាងត្រសត្រួននៅពេលដែលគាត់បាននិយាយថា ព្រះច័ន្ទចំនួន2និងលេខឡើងរួមគ្នាហើយផ្កាយចំនួន9នៅដំប្រងជួរគ្នាគឺសម្ដៅទៅលើបាទទុតិធម្មជាតិដ ᅡ ៎ពិសេសមួយទោះជាយ៉ាងណាក៏ដោយបាទទុតិនេះនឹងលេខឡើងម្ដងជារៀងរាល់1000ឆ្នាំជំនោរពិភពលោកលេខឡើងគឺសម្ដៅទៅលើបាទទុតិធម្មតាដែលនឹងត្រូវបង្កើតឡើងដោយសារតែជួចច្នៃឯងគួរតែយល់អំពីប្រយោគចងក្រងផងដែរថ្ងៃដែលជំនោរពិភពលោកលេខចេញមកគឺជាថ្ងៃដែលអន្តរភាពការជួបបានសតារៈនិងលេខឡើងនៅក្នុងពិភពលោកនេះ សៀវយានភៀបអល់នៅពេលដែលគាត់បានលើដោះឆ្នេះគាត់បានសួរភ្លាមៗថាតើវីអាចនឹងលើកឡើងម្ដងជារៀងរាល់1000ឆ្នាំមែនទេតើនេះមិនមែនមានន័យថាយើងគឺគ្មានឱកាសទេមែនទេចៅឡាវបានគ្រវីក្បាលរបស់គាត់ហើយដកដង្ហើមធំនៅពេលដែលគាត់បាននិយាយថានេះវាក៏ដូចគ្នាផងដែរប្រសិនបើយើងរាប់ទៅលើចំនួនឆ្នាំតទៅនោះ997ឆ្នាំគឺបានកន្លងផុតទៅហើយចាប់តាំងពីជំនោរពិភពលោកចុងក្រោយមិនយ៉ាងវិញទៀតវាគឺនៅសល់តែ3ឆ្នាំទៀតតែប៉ុណ្ណោះ on that ព្រឹត្តិការណ៍ជួបបានសុតអរិយគឺមានធម្មពលខ្លាំងពេកហើយឯងគួរតែបំភ្លេចវាចោលទៅសម្ប័យតែលោកគ្រូក៏មិនអាចបង្រ្កាបវាបានដែរប្រសិនបើនរណាម្នាក់ព្យាយាមបង្រ្កាបវាដោយបង្ខំនោះមនុស្សម្នាក់នោះនឹងត្រូវរងន័យការវិបាកត្រឡប់មកវិញ3ឆ្នាំនឹងអាចផ្ដោទៅវិលាគ្រប់គ្រាន់តដល់ឯងត្រូវបង្កើនកម្លាំងរបស់ឯងក្នុងរយៈពេល3ឆ្នាំនេះឯងត្រូវតែឈិនទៅដល់កម្រិតលូសេង បើមិញដូចនោះទេឯងគ្រាន់តែអាចចូលមើលអណ្ដាតភ្លើងបៃតងនេះលេចឡើងតែប៉ុណ្ណោះសៀវយិនបានសើយ៉ាងជួចចត់ហើយនិយាយថាខ្ញុំបានប្រឹងប្រែងអស់រយៈពេលច្រើនឆ្នាំហើយទើបតែទទួលបានបរិមាណនេះសៀវយិនបានដកដង្ហើមធំដោយមិនដឹងខ្លួនគាត់បានក្រឡេកទៅមើលផែនទីបុរាណដែលបានបន្សល់ទុកនៅក្នុងអណ្ដាតភ្លើងគាត់បានលើកដៃរបស់គាត់ហើយបានលូកចូលទៅក្នុងអណ្ដាតភ្លើងដើម្បីចាប់យកវាមកវិញប៉ុន្តែនៅពេលដែលគាត់បានទាក់ទងជាមួយនឹងផែនទីបុរាណនោះ រូបភាពផ្កាជុកអរិយដែលនៅពីលើនេះស្រាប់តែបានហោះចេញមកផ្កាជុកអរិយនេះបានលេចចេញមកហាក់ដូចជាវានៅមានជីវិតគណៈពេលដែលវាបានប្រែក្លាយទៅជាកម្មរៈស្មីនៃពន្លឺដែលបានបាញ់សម្ដៅទៅកាន់ចន្លោះចិញ្ចឹមរបស់សៀវយិនការផ្លាស់ប្ដូរមួយរំពេចនេះក៏បានធ្វើឲ្យទិដ្ឋភាពរបស់យាវឡាវប្រែប្រួលយ៉ាងខ្លាំងការផ្លាស់ប្ដូរដែលនឹកស្មានមិនដល់នេះក៏បានកើតឡើងភ្លាមភ្លៀងផងដែរមិនទុយបីជាយាវឡាវមានភាពស្នេហាជាមួយនឹងសៀវយិនក៏ដោយក៏គាត់មិនអាចប្រតិកម្មបានទាន់ពេលវេលា ហេតុដូចនេះហើយគាត់ទើបតែនឹងដឹងខ្លួនភ្លាមៗបន្ទាប់ពីពេញលើនោះបានបានចាំចំចន្លោះចិញ្ចឹមរបស់សៀវជៀនហើយទឹកមុខរបស់គាត់ក៏បោះបង្ហាញពីការភ័យខ្លាចយ៉ាងខ្លាំងឆៃលេងនិងគ្រូពេទ្យបាសោះទូចក៏បានប្រតិកម្មបន្ទាប់ពីយោលាវមុខដោះត្រស្អាតរបស់ពូនាងប្រែទៅជាស្លេកគឺព្រោះតែការតอกស្លុតផានទីបុរាណនេះគឺពិតជាអាចកម្ bang ទៅហើយគ្មាននរណាម្នាក់ដឹងថាវត្ថុនោះគឺជារបស់ល្អឬក៏អាក្រក់នោះទេ ក្នុងនាមដែលជាតួអង្គសំខាន់ដែលជាប់ពាក់ព័ន្ធជាមួយនឹងការផ្លាស់ប្តូរភ្លាមៗនេះសៀវយិនក៏មានការភ្ញាក់ផ្អើលនៅពេលដែលពលលឺដែលមិនធម្មតានេះបានបានចូលទៅកាន់ចលាចលចិញ្ចឹមរបស់គាត់ប៉ុន្តែគាត់ក៏បានធូរស្បើយឡើងវិញភ្លាមៗគាត់បានបិភ្នែករបស់គាត់នៅពេលដែលគាត់បានគ្រប់គ្រងទៅលើកម្លាំងខាងវិញ្ញាណរបស់គាត់ហើយក៏បានធ្វើការត្រួតពិនិត្យកាន់តែណៅចលាចលចិញ្ចឹមរបស់គាត់ភ្លាមៗនៅពេលដែលគាត់បានធ្វើការត្រួតពិនិត្យ គាត់ក៏បានរកឃើញយ៉ាងឆាប់រហ័សថាមានបំណុំនៅពេញលឺដែលមានទម្ងន់ពិតគណាប់ដែរបានអនដេតនៅក្រមចន្លោះចិញ្ចើមរបស់គាត់សៀវយៀនបានប្រកាសនៅក្នុងចលថាបំណុំនៅពេញលឺនេះមិនមែនជារបស់គាត់នោះទេជាងនេះទៅទៀតគាត់បានដឹងពីអត្ថភាពនៃវត្ថុនេះការពីមុនមកទេច្បាស់ណាស់វត្ថុនេះគឺជាវត្ថុអាថ៌កំបាំងដែលទើបតែបានចែងពីក្នុងផែនទីបុរាណចូលមកក្នុងចិញ្ចើមរបស់គាត់ កំឡាំងខាងវិញ្ញាណរបស់សៀវយៀនបានសម្លឹងទៅមើលបន្ទប់នេះពេញលឺពោស។ប៉ុន្តែវាគ្រាន់តែអណ្ឌិតនៅទីនោះហើយមិនបានធ្វើអ្វីផ្សេងទៀតឡើយ។ទោះបីជាយ៉ាងណាក៏ដោយវាគឺដោយសារតែភាពស្អប់ស្អាងបែបនេះហើយទើបធ្វើឲ្យសៀវយៀនមានអារម្មណ៍ថាត្រជែកនៅក្នុងចិត្តរបស់គាត់។វត្ថុដ៏ចម្លែកតែងតែគួរឲ្យភ័យខ្លាចហើយជាពិសេសចំពោះវត្ថុដ៏គួរឲ្យភ័យរន្ធត់បែបនេះ។លឺពីនេះទៅទៀតរបស់នេះគឺបានលេចឡើងនៅក្នុងចិត្តរបស់គាត់។ហ៊ឺយចੰងរាយយូអើយ សៀវយិនបានដាក់បានចាសសានៅក្នុងចិត្តរបស់គាត់យ៉ាងគូខៅហើយក៏បានស្រូបចូលនឹងហំចូលជ្រៅជ្រៅពីរបីដងខណៈពេលដែលគាត់បានព្យាយាមអស់ពីសមត្ថភាពដើម្បីស្ដារភាពស្បងស្ងាត់របស់គាត់មែនទេពេលនោះទេដែលគាត់បានធូរស្បើយហើយក៏បានប្រើកម្លាំងខាវវិញ្ញាណរបស់គាត់ដើម្បីចូលទៅចិត្តបានដុំនៃពន្លឺបានដុំនៃពន្លឺនោះมันមានប្រសិទ្ធកម្មនោះទេនៅពេលដែលសៀវយិនចូលទៅចិត្ត កម្លាំងខាងវិញ្ញាណរបស់សៀវយៀនគឺការតែខិតទៅចិត្តដាល់ហើយកម្លាំងខាងវិញ្ញាណរបស់គាត់ក៏បានប្រមូលផ្តុំគ្នាដោយស្ងាត់ស្ងាត់ខណៈពេលដែលគាត់បានរៀបចំដើម្បីបើកការវិភាគដល់សហាវទៅលើវត្ថុដ៏អັດកំបាំងនេះនៅពេលដែលគាត់ជិះនឹងប្រាកម្លាំងខាងវិញ្ញាណរបស់គាត់ដើម្បីធ្វើការលំពន់វានោះស្រាប់តែពន្លឺពោសារមួយបានបាញ់ចេញពីបន្ទប់នៃពន្លឺវាគឺប្រៀបដូចជាពន្លឺផ្លេកបេនតូដែលបានបាញ់ចោលទៅក្នុងប្រលឹងរបស់សៀវយៀន បេះដូងរបស់សៀវយៀនមានការភញបើលនៅពេលដែលគាត់បានជល់ឃើញពីការផ្លាស់ប្តូរដែលអ្នកស្មារតីនេះប៉ុន្តែគាត់មានមានការភ័យខ្លាចឡើយគាត់បានប្រើកម្លាំងខំវិญិត្ររបស់គាត់យ៉ាងចាក់រោះហាហើយក៏បានបង្កើតខែលការពារដ៏មានឥទ្ធិពលដែលនៅពីមុខគាត់យ៉ាងណាក៏ដោយពលលឺពោះសត្វដ៏ទុនខសួយនេះគឺបានជ្រៀបចូលតាមរយៈការការពារខំវិญិត្ររបស់គាត់ដោយមានការរេរាំងឡើយរៀងការរបស់សៀវយៀនស្រាប់តែស្របស្ងាត់នៅពេលដែលពលលឺពោះសត្វនេះបានបានចូលទៅក្នុងប្រឡឹងរបស់គាត់ ហើយទឹកមុខដោះហើយទឹកមុខដោះជួយចាប់មួយបានលេចឡើងនៅលើមុខរបស់សៀវយៀនបេះដូងរបស់យ៉ាវឡាវបានស្រុតចុះភ្លាមភ្លាមនៅពេលដែលគាត់បានឃើញការជួយចាប់នៅលើមុខរបស់សៀវយៀនហើយបានដាច់របស់គាត់ក៏បានសង្កត់ទៅលើក្បាលរបស់សៀវយៀនជាមួយនឹងលម្ពឿនដូចជាភ្លេបអិនតូហើយកម្លាំងខាងវិញ្ញាណរបស់គាត់កំពុងតែរៀបចំដើម្បីបញ្ជូនចូលទៅក្នុងខ្លួនរបស់សៀវយៀនទោះជាយ៉ាងណាក៏ដោយសៀវយៀនស្រាប់តែបានបើកភ្នែកឡើងហើយក៏មានការភ្ញាក់ផ្អើល នៅពេលដែលកំពុងខំវិជ្ជារបស់យ៉ាវឡាវចិត្តនឹងចូលទៅក្នុងខ្លួនរបស់គាត់យ៉ាវឡាវក៏បានប្រញាប់បញ្ឈប់សកម្មភាពរបស់គាត់ភ្លាមៗហើយក៏បានសួរសំណួរមួយនៅពេលដែលគាត់បានឃើញសៀវយិនបាក់ភ្នែកឡើងតើមានអ្វីក៏ឡើងទៅសៀវយិនបានស្រុកចូលដង្ហើមចូលយ៉ាងជ្រៅហើយក៏បានងក់ក្បាលខ្ញុំគឺមន្តដឹកនោះទេបន្ទាប់មកគាត់ក៏បានចងអល់ទៅត្រង់ចំណុចដែលនៅចន្លោះចង្កេះរបស់គាត់ហើយនិយាយថាវាគឺនៅទីនេះ មិនថាខ្ញុំព្យាយាមយ៉ាងណានោះទេខ្ញុំគឺមិនអាចបះពលវាបានសုံបីតែបន្តែកប៉ុន្តែវាគឺនៅតែនៅទីនោះដោយគ្មានសញ្ញានៃការផ្លាប់ដោះឡើយអូខេអ្នកទាំងអស់គ្នាសារីរិររបស់យើង admin សូមបញ្ចប់ត្រឹមនឹងសិនហើយហើយយើងនឹងជួបគ្នាទៅភិកបន្ទាប់ទៀតអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពរសំណាងល្អសុខភាពល្អបាយបាយ